ជម្រាបសួរបងប្អូនទាំងអស់គ្នាចាថ្ងៃនេះខ្ញុំមកបង្ហាញពីរបៀបធ្វើនំត្រាវចំហុយចានំនេះគឺរសជាតិដូចនឹងនំត្រាវគោដែរគ្រាន់តែយើងអត់ចំណាយពេលគោចាយើងយកវាមកដាក់ចំហុយវិញបងប្អូនចាឲ្យរសជាតិគឺថាស្អិតល្មួតហើយផ្អែមឆ្ងាញ់ឈ្ងុយខ្ទិះដូងចាឲ្យសម្រាប់វិធីធ្វើក៏អត់ពិបាកធ្វើទេចាជាដំបូងគឺខ្ញុំយកត្រាវចំនួន3ខាំចាលាងទឹកហើយចាចិតវាជាដុំដុំរួចហើយយកវាទៅដាក់ចំហុយឲ្យបានផុយល្អសិនចាហើយយើងដាក់ចំហុយរយៈពេល15ទៅ20នាទីទៅចាត្រាវនឹងផុយល្អហើយចាហើយ15នាទីក្រោយមកឃើញថាត្រាវបានផុយល្អហើយខ្ញុំក៏ស្រង់វាចេញបងប្អូនឃើញថាសាច់ត្រាវនេះគឺផុសល្អមែនទែនហើយក្លិនឡើងឈ្ងុយចាបើសិនជាយកទៅជ្រលក់ស្ករសគឺចារិតតែឆ្ងាញ់ប៉ុន្តែចាចង់ធ្វើនំញ៉ាំសិនបងប្អូនចាអញ្ចឹងយើងស្រង់វាហើយចាយើងយកវាមកដាក់នៅក្នុងចានហើយខ្ញុំប្រើសមដើម្បីសកត់ចាសាច់ត្រាវនឹងឲ្យវាម៉ត់ល្អបងប្អូនចាហើយគ្រាន់តែឃើញសាច់ត្រាវនេះក៏គួរឲ្យចង់ញ៉ាំដែរបងប្អូនគឺថាសាច់វាផុសផុយល្អមែនទែនណាចាហើយខ្ញុំបានដាក់ស្ករសចំនួន110ក្រាមចូលទៅចាហើយចង់ភ្លេចដាក់អំបិលអញ្ចឹងដាក់អំបិលបន្តិចសិនណាបងប្អូនចាហើយកូរស្ករសអំបិលហើយនឹងសាច់ត្រាវហ្នឹងចាឲ្យវាសប់បន្តិចសិនណាចានៅពេលដែលកូរចាត្រាវហើយនឹងស្ករចាបានរលាយចូលគ្នាហើយខ្ញុំបានដាក់ខ្ទិះដូងចំនួន1កំប៉ុងហ្នឹងបងប្អូនចាយើងចាក់ចូលទៅហើយចាកូរខ្ទិះដូងហើយនឹងត្រាវហ្នឹងចាឲ្យវាសប់សិនមកចាបន្ទាប់ពីកោខ្ទិះដូងហើយខ្ញុំបានលាយម្សៅចូលតែម្ដងចាម្សៅគឺខ្ញុំប្រើម្សៅចាអង្ករខ្សាយហ្នឹងចំនួន50ក្រាមហើយចាម្សៅឆាហ្នឹងចំនួន30ក្រាមចូលទៅចាយើងដាក់ម្សៅឆាដើម្បីឲ្យសាច់នំហ្នឹងវារៀងស្វិតបន្តិចហ្នឹងបងប្អូនចាបើយើងដាក់តែអង្ករខ្សាយវារៀងផុយផុយចាបន្ទាប់ពីកោច្បល់ម្សៅហើយនឹងត្រាវនឹងសប់ហើយចាយើងអាចត្រៀមយកវាទៅដាក់ចំហុយបានហើយចាដោយដាក់នៅក្នុងថាសមូលនេះបងប្អូនចាខ្ញុំយកវាមកលាបប្រេងឆាបន្តិចសិនចាហើយលាបប្រេងឆារួចហើយយើងអាចចាយកម្សៅត្រាវហ្នឹងចាយកមកចាក់ចូលនៅក្នុងថាសហ្នឹងបានហើយបងប្អូនថាសនេះខ្ញុំដាក់រៀងចាវាតូចបន្តិចហ្នឹងបងប្អូនអញ្ចឹងនៅពេលដែលដាក់ខ្ទិះវារៀងចាបានបន្តិចវាអត់អស់ខ្ទិះណាចាអញ្ចឹងយើងយកវាទៅដាក់ចំហុយសិនទៅបងប្អូនចាហើយរយៈពេលនៃការចំហុយហ្នឹងចាយើងមកធ្វើទឹកខ្ទិះសម្រាប់ស្រោចមួយជាន់ទៀតបើបងប្អូនអត់ចង់ធ្វើចាខ្ទិះស្រោចពីលើក៏បានដែរប៉ុន្តែថ្ងៃនេះខ្ញុំជ្រុលចាដាក់ខ្ទិះអញ្ចឹងហើយក៏ធ្វើទៅចាដាក់ម្សៅកោខ្សែហ្នឹង50ក្រាមហើយស្ករសហ្នឹង50ហើយអំបិលម៉ដ្ឋបន្តិចនិងខ្ទិះដូងមួយកំប៉ុងចាយើងកូរច្បល់គ្រឿងផ្សំទាំងអស់នឹងឲ្យសព្វសិនណាបងប្អូនចានៅពេលដែលកូរចាបានសព្វហើយចាយើងអាចបើកគម្របឆ្នាំងហើយចាចាក់ខ្ទិះដូងនឹងមួយជាន់ទៀតនៅលើនំត្រាវនឹងទៅណាបងប្អូនចាដោយសារថាសនឹងវារៀងតូចពេកអញ្ចឹងចាក់ខ្ទិះដូងអត់អស់ទេចាបើសិនជាបងប្អូនមានថាសធំចាថាសជ្រុងអីអាចដាក់បានចាឥឡូវយើងគ្របបន្តទៀតចាចំហុយវាឲ្យឆ្អិនមិនណាបងប្អូនចាហើយនៅពេលដែលចំហុយឆ្អិនហើយយើងត្រូវទុកចានំនឹងឲ្យវាចុះត្រជាក់ស្រាប់សិនណាចាំយកវាមកកាត់បើអញ្ចឹងវារៀងស្អិតស្អិតចាឥឡូវនំហ្នឹងបានចុះត្រជាក់ល្អហើយខ្ញុំក៏យកវាឆ្កឹះចេញពីថាសហ្នឹងបងប្អូនចាឆ្កឹះឆ្កឹះវាអញ្ចឹងអញ្ចឹងសិនមកណាហើយចាយើងអាចកាត់វាជាដុំដុំបានហើយចាយើងកាត់ជាដុំជ្រុងដុំចាប្រឆិតអញ្ចឹងក៏ដូចខ្ញុំក៏បានដែរចាឃើញថាសាច់នំស្អិតល្មួតតែម្ដងបងប្អូនចាតែប៉ុណ្ណេះគឺរួចរាល់ហើយបងប្អូនយើងអាចចៃភ្លក់មើលបានណាឃើញថាសាច់នំនេះគឺស្អិតល្មួតចាហើយផ្អែមឈ្ងុយខ្ទិះដូងមែនទែនចាហើយសាច់ត្រាវនឹងផងដែរគឺថាផុសផុយឆ្ងាញ់តែម្ដងបងប្អូនចាអញ្ចឹងសម្រាប់វិធីធ្វើនំត្រាវចំហុយថ្ងៃនេះគឺមានតែប៉ុណ្ណឹងទេចាហើយខ្ញុំក៏សូមអរគុណសម្រាប់ការតាមដានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់ចាបើសិនជាបងប្អូនចាប់ពេញចិត្តវីដេអូនេះសូមកុំភ្លេចចុច Like ហើយនិង Share ម្នាក់មួយផងចាអរគុណជម្រាបលាចាជួបគ្នានៅវីដេអូក្រោយៗទៀត